សូមស្វាគមន៍លោកនាងមកកាន់កម្មវិធីសិក្សាតាមប្រព័ន្ធព្រះគម្ពីរដែលសហការជាមួយ True Bible Network ចាក់ផ្សាយតាមវិទ្យុគ្រូសាយ FM 99.5 កម្មវិធីនេះនឹងជួយឲ្យប្រិមិត្តរឹងមាំនៅក្នុងសេចក្តីជំនឿលើព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទព្រមទាំងយកសេចក្តីជំនឿទៅអនុវត្តនៅក្នុងជីវិតរស់នៅប្រចាំថ្ងៃក៏ដូចជាបង្រៀនអ្នកដទៃឲ្យបានចម្រើនឡើងជាគ្រីស្ទបរិសុទ្ធផងដែរដូច្នេះសូមគ្រប់អញ្ជើញលោកនាងតាមដានស្ដាប់នឹងសិក្សាដោយយកចិត្តទុកដាក់ពីកម្មវិធីសិក្សាតាមប្រព័ន្ធព្រះគម្ពីរដូចតទៅព្រះគម្ពីរថែសាឡូនីកខ្សែទី1ចំពុក2ខ13ដល់ខ20នៅក្នុងព្រះគម្ពីរថែសាឡូនីកខ្សែទី1ចំពុក2ខ13បានចែងថាដោយហេតុនេះទៀតបានជាយើងខ្ញុំអរព្រះគុណដល់ព្រះឥតមានដាច់គឺដោយព្រោះកាលអ្នករាល់គ្នាបានទទួលព្រះបន្ទូលជាដំណឹងពីព្រះដោយសារយើងខ្ញុំនោះមិនបានទទួលទុកដូចជាពាក្យរបស់មនុស្សទេបានទទួលតាមភាពដ៏ពិតនៃដំណឹងនោះវិញគឺជាព្រះបន្ទូលនៃព្រះដែលបណ្ដាលមកក្នុងអ្នករាល់គ្នាជាពួកអ្នកជឿឥឡូវនេះសាវកពលគាត់បង្ហាញឲ្យយើងឃើញអំពីទស្សនៈភាពនៃដំណឹងល្អពីមួយជ្រុងទៀតបន្លំមកលោកបានបញ្ជាក់ថានៅក្នុងដំណឹងល្អមានចេស្តានៃព្រះវិញ្ញាណបរិសុទ្ធនៅក្នុងព្រះគម្ពីរថែសាឡូនីកខ្សែទី1ចំពុក1ខ5គាត់បានមានប្រសាសន៍ថាបាត់ដំណឹងល្អរបស់យើងខ្ញុំមិនបានផ្សាយមកដល់អ្នករាល់គ្នាដោយពាក្យសម្ដីតែប៉ុណ្ណោះទេគឺដោយព្រះចេស្តានិងព្រះវិញ្ញាណបរិសុទ្ធដែរហើយដោយសេចក្តីជំនឿដ៏មោះមុតជាខ្លាំងថែមទៀតផងដូចជាអ្នករាល់គ្នាដឹងហើយពីដំណើរយើងខ្ញុំដែលនៅក្នុងពួកអ្នករាល់គ្នាជាយ៉ាងណាសម្រាប់នឹងជួយដល់អ្នករាល់គ្នាតាមពិតយើងត្រូវចែកផ្សាយដំណឹងល្អរបស់ព្រះអម្ចាស់យេស៊ូគ្រីស្ទពេញដោយចេស្តាគឺមានន័យថាចេស្តារបស់ព្រះបានបំផ្លាស់បំប្រែជីវិតយើងឲ្យទទួលនៅសេចក្តីសុចរិតរបស់ព្រះអង្គរួចហើយតកតងនឹងដំណើរនេះមនុស្សជាច្រើនក៏រិះគន់គ្រូអធិប្បាយព្រះបន្ទូលរបស់ព្រះជាម្ចាស់ដែលបានបំផ្លាស់បំប្រែជីវិតរបស់លោករួចហើយគ្រូអធិប្បាយដែលសម្ដែងព្រះបន្ទូលពេញដោយចេស្តារបស់ព្រះវិញ្ញាណបរិសុទ្ធគឺជាគ្រូដែលស្ថិតនៅក្រោមឥទ្ធិពលនៃព្រះបន្ទូលរបស់ព្រះជាម្ចាស់លោកអ្នកចាំបាច់ត្រូវតែទទួលសេចក្តីបង្រៀនរបស់គ្រូប្រភេទនោះដោយចាត់ទុកថាជាព្រះបន្ទូលដែលព្រះជាម្ចាស់បានមានបន្ទូលតាមរយៈគាត់មកកាន់លោកអ្នកមែនហេតុការណ៍នេះគឺជាទស្សនវិជ្ជាមួយទៀតនៃដំណឹងល្អរបស់ព្រះអង្គម្ចាស់យេស៊ូគ្រីស្ទខ្ញុំសូមជម្រាបសួរដល់អស់លោកអ្នកបងប្អូនផ្ទាល់ថាតើកន្លងមកលោកអ្នកទទួលព្រះបន្ទូលព្រះអង្គដោយបែបណានៅពេលដែលលោកអ្នកឮគ្រូគង្វាលម្នាក់សម្ដែងព្រះបន្ទូលឲ្យលោកអ្នកស្ដាប់តើលោកអ្នកទទួលទុកដូចជាព្រះបន្ទូលរបស់ព្រះជាម្ចាស់ឬមួយលោកអ្នកខឹងសម្បាជាមួយនឹងគ្រូអធិប្បាយទៅវិញនៅពេលដែលព្រះបន្ទូលរបស់ព្រះជាម្ចាស់សម្ដែងចំចិត្តលោកអ្នកតើលោកអ្នកព្រឺក្បាលសំពងឬមួយក៏លោកអ្នកមិនឈឺក្បាលអ្វីសោះនៅក្នុងគណៈពេលដែលលោកអ្នកឮព្រះបន្ទូលរបស់ព្រះជាម្ចាស់ដល់ត្រចៀករបស់អស់លោកអ្នកគឺត្រូវតែទទួលថាពាក្យទាំងនោះគឺជាព្រះបន្ទូលរបស់ព្រះជាម្ចាស់នៅក្នុងវិនិច្ឆ័យដែលលោកអ្នកទទួលថាជាព្រះបន្ទូលរបស់ព្រះជាម្ចាស់នោះចិត្តរបស់លោកអ្នកនឹងចាប់ផ្ដើមធ្វើសកម្មភាពតែនៅពេលនោះឯងព្រះពរនៃព្រះបន្ទូលរបស់ព្រះអង្គមានមកកាន់ជីវិតរបស់អស់លោកអ្នកផ្ទាល់បើលោកអ្នកទៅថ្វាយបង្គំព្រះតែមិនព្រមទទួលស្គាល់ថាព្រះជាម្ចាស់មានបន្ទូលតាមរយៈគ្រូគង្វាលនោះលោកអ្នកចំណាយពេលអត់ប្រយោជន៍នៅក្នុងកម្មវិធីថ្វាយបង្គំព្រះអស់មួយព្រឹកធំនោះហើយដំណឹងល្អរបស់ព្រះជាម្ចាស់គឺជាចេស្តាដែលបំផ្លាស់បំប្រែជីវិតបុគ្គលដែលកំពុងតែប្រកាសដំណឹងល្អការនេះគឺជាទស្សនវិជ្ជាមួយទៀតនៃដំណឹងល្អ
សូមឲ្យយើងបានពិចារណាអំពីទិដ្ឋភាពមួយផ្សេងទៀតនៃព្រះបន្ទូលរបស់ព្រះជាម្ចាស់នៅពេលដែលសាវកប៉ុលអធិប្បាយព្រះបន្ទូលរបស់ព្រះជាម្ចាស់អ្នកស្ដាប់មានការឈឺផ្សានៅក្នុងចិត្តហេតុអីបានជាព្រះបន្ទូលធ្វើឲ្យចិត្តឈឺផ្សាព្រះបន្ទូលគឺជាអំបិលនៅពេលអំបិលប្រឡាក់ជាមួយនឹងរបួសស្រស់តែកើតឡើងពីអំពើបាបនៅក្នុងចិត្តនៃបុគ្គលម្នាក់របួសនោះវានឹងឈឺផ្សាចិត្តរបួសជួបនឹងព្រះបន្ទូលគឺពិតជាឈឺផ្សាមែនអស់លោកអ្នកបងប្អូនអើយមិនតែប៉ុណ្ណោះព្រះបន្ទូលរបស់ព្រះជាម្ចាស់គឺជាពន្លឺនៅពេលដែលមនុស្សឮព្រះបន្ទូលរបស់ព្រះអង្គពន្លឺនៃព្រះបន្ទូលចាក់ចូលទៅក្នុងចិត្តដែលគ្របបាំងដោយសេចក្តីងងឹតនៃអំពើបាបអ្នកឮព្រះបន្ទូលមិនចូលចិត្តបោះបង់ចោលកិរិយាខ្មៅងងឹតបែរជាខឹងសម្បានឹងព្រះបន្ទូលរបស់ព្រះជាម្ចាស់ទៅវិញសេចក្តីអធិប្បាយដែលសាវកប៉ុលបង្រៀនដល់ពួកជំនុំនៅទីក្រុងថេសាឡូនីកគឺជាកញ្ចក់សម្រាប់ឆ្លុះបញ្ចាំងស្ថានភាពគ្រួសាររបស់ព្រះជាម្ចាស់ដែលមាននៅលើសកលលោកយើងនេះសាវកប៉ុលបញ្ជាក់អំពីទឹកចិត្តជាមេត្តាចំពោះអ្នកជឿមិនតែប៉ុណ្ណោះលោកក៏បញ្ជាក់អំពីទឹកចិត្តរបស់បិតានិងទឹកចិត្តរបស់បងប្អូនប្រុសស្រីដែលអ្នកជឿត្រូវតាក់ទងគ្នានៅក្នុងចំណោមគ្រួសារនៃព្រះក្រុមជំនុំខ្លះរាប់ក្រុមជំនុំរបស់ខ្លួនថាជាក្រុមជំនុំគ្រួសារគេឲ្យអត្ថន័យក្រុមជំនុំរបស់គេបែបនេះពីព្រោះនៅក្នុងក្រុមជំនុំរបស់គេមានកន្លែងថែទាំកូនក្មេងមានឋានៈសម្រាប់កុមារតូចកុមារជំទង់ឋានៈសម្រាប់យុវជនមានឋានៈសម្រាប់ឪពុកម្ដាយនិងមានឋានៈសម្រាប់តាយាយចាស់ចាស់ចំពោះសាវកប៉ុលលោកឲ្យអត្ថន័យក្រុមជំនុំគ្រួសារខុសពីដំណើរពួកជំនុំខាងលើក្រុមជំនុំគ្រួសារគឺជាក្រុមជំនុំដែលមានទំនាក់ទំនងល្អរវាងអ្នកជឿនិងអ្នកជឿដូចគ្នាប្រៀបឧបមាដូចជាគ្រប់គ្នាស្ថិតនៅក្នុងគ្រួសារដែលមានឪពុកមានម្ដាយតែមួយឪពុកម្ដាយរបស់ក្រុមជំនុំគឺសំដៅទៅលើព្រះជាម្ចាស់ក្រុមជំនុំគ្រួសារគឺជាការបើកសម្ដែងឲ្យអ្នកភូមិផងរបងជាមួយឃើញថាអ្នកជឿដល់ព្រះអង្គម្ចាស់យេស៊ូវមានការស្រឡាញ់គ្នាដូចជាបងប្អូនបង្កើតចេញពីអត់តោម្ដាយរួមគ្នានៅក្នុងគ្រួសារតូចប្ដីប្រពន្ធកូនមានទំនាក់ទំនងយ៉ាងជិតស្និទ្ធទំនាក់ទំនងប្រភេទនោះគឺជាកញ្ចក់សម្រាប់ឆ្លុះបញ្ចាំងឲ្យឃើញនូវសេចក្តីស្រឡាញ់របស់ព្រះជាម្ចាស់ចំពោះគ្រួសារក៏ដូចជាចំពោះមនុស្សលោកទាំងមូលដែរម្ដាយត្រូវចេះថែទាំកូនប្រៀបឧបមាដូចជាមេមាន់ក្រុងកូនសាវកប៉ុលក៏មានទឹកចិត្តជាម្ដាយចំពោះពួកជំនុំនៅទីក្រុងថេសាឡូនីកលោកធ្វើការលើសពី8ម៉ោងដោយពួកជំនុំហៅពេលណាលោកទៅពេលនោះភ្លាមម្យ៉ាងវិញទៀតសាវកប៉ុលបញ្ជាក់ពន្យល់អំពីទឹកចិត្តរបស់លោកជាឪពុកចំពោះក្រុមជំនុំកូនគ្រប់រូបនៅក្នុងគ្រួសារនីមួយៗត្រូវការបទពិសោធន៍ដែលទទួលបានពីសេចក្តីស្រឡាញ់របស់ឪពុកម្ដាយនិងសេចក្តីស្រឡាញ់របស់ឪពុកចំពោះគ្រួសារដែលឪពុកម្ដាយលះលែងគ្នាឬគ្រួសារដែលមានតែឪពុកឬមានតែម្ដាយកូនខ្វះនូវសេចក្តីកក់ក្ដៅពីភាគីដែលកូនមិនបានទទួលបទពិសោធន៍កូនខ្លះបានទទួលបទពិសោធន៍ពីម្ដាយតែគ្មានបទពិសោធន៍ពីឪពុកកូនខ្លះបានទទួលបទពិសោធន៍ពីឪពុកតែខ្វះបទពិសោធន៍ពីម្ដាយទៅវិញឪពុកម្ដាយស្រឡាញ់កូនដោយព្រានប្រដៅទាំងដាក់វិន័យផងដែរសាវកប៉ុលបំពេញតួនាទីរបស់លោកឪពុកដល់ក្រុមជំនុំនៅទីក្រុងថេសាឡូនីកគឺមានន័យថាលោកធ្វើការព្រានប្រដៅដោយមានការដាក់វិន័យផងនៅក្នុងចំណោមគ្រូអធិប្បាយជាគ្រីស្ទបរិស័ទមានគ្រូអធិប្បាយជាច្រើនរូបពួកការអធិប្បាយលើកទឹកចិត្តពួកជំនុំពួកជំនុំចូលចិត្តគ្រូប្រភេទនោះពីព្រោះគេត្រូវការការលើកទឹកចិត្តព្រះបន្ទូលដែលគ្រាន់តែអធិប្បាយលើកទឹកចិត្តប្រៀបឧបមាដូចជាបុគ្គលម្នាក់ដែលយកដៃទៅអង្អែលខ្នងដល់បុគ្គលម្នាក់ទៀតនៅពេលនោះបុគ្គលជួបទុក្ខលំបាកគាត់បានធូរស្រាលដៃរបស់លោកគ្រូធ្វើឲ្យខ្នងរបស់អ្នកស្ដាប់មានភាពកក់ក្ដៅផងធ្វើឲ្យចិត្តរបស់ពួកគេមានការរីករាយផងប៉ុន្តែនៅក្នុងការបង្ហាត់បង្រៀនព្រះបន្ទូលរបស់ព្រះយើងមិនត្រូវបង្រៀនតែសេចក្តីកំសាន្តចិត្តមួយមុខតែប៉ុណ្ណោះនោះទេ
គឺយើងត្រូវអធិប្បាយព្រះបន្ទូលមានទាំងការដាក់វិន័យថែមទៀតផងនោះទើបបានត្រឹមត្រូវក្រុមជំនុំរបស់ព្រះភិក្ខុច្រើនមានតែសេចក្តីស្រឡាញ់យ៉ាងទន់ភ្លន់ខ្វះនៅសេចក្តីស្រឡាញ់របស់ឪពុកដែលមានបង្កប់វិន័យនៅក្នុងសេចក្តីស្រឡាញ់នោះផងសេចក្តីស្រឡាញ់បែបដាក់វិន័យមិនសូវមាននៅក្នុងក្រុមគ្រួសារឬនៅក្នុងនគរក៏ដូចជានៅក្នុងក្រុមជំនុំដែរឥឡូវនេះយើងពិចារណាអំពីសាវកពលបំពេញតួនាទីជាបងប្រុសសាវកពលគាត់បង្ហាញឲ្យយើងឃើញទស្សនវិជ្ជាមួយទៀតនៃការថែទាំដល់ក្រុមជំនុំនៅក្នុងក្រុមជំនុំត្រូវមានស្មារតីជាបងប្អូនប្រុសស្រីធ្វើការថែទាំគ្នាទៅវិញទៅមកដែរសាវកពលក៏ផ្ដល់ឱកាសឲ្យបងប្អូនមានការលូតលាស់នៅក្នុងក្រុមជំនុំដោយលើកទឹកចិត្តឲ្យចេះថែទាំគ្នាទៅវិញទៅមកក្នុងនាមយើងនឹងជាអ្នកជឿដល់ព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទនៅក្នុងព្រះគម្ពីរថែសាឡូនីកខ្សែទី1ចំពុក2ខ14បាត់បងប្អូនអើយអ្នករាល់គ្នាបានត្រាប់តាមអស់ទាំងពួកជំនុំនៃព្រះដែលនៅក្នុងព្រះគ្រីស្ទយេស៊ូវនៅស្រុកយូដាពីព្រោះបានរងទុក្ខនៅដៃនៃពួកអ្នកស្រុករបស់អ្នករាល់គ្នាដូចជាពួកជំនុំទាំងនោះបានរងទុក្ខនៅដៃនៃពួកសាសយូដាដែរពាក្យថាបាត់បងប្អូនអើយសាវកពលក៏ប្រើពាក្យបងប្អូនបញ្ជាក់ពីទំនាក់ទំនងជាបងជាប្អូននៅក្នុងក្រុមជំនុំនីមួយៗនៅក្នុងចំណោមមនុស្សជាតិភាពជាបងប្អូនគឺមានលក្ខណៈពីរយ៉ាងមនុស្សលោកមានបងប្អូនទោះបីយើងជាជាតិសាសន៍ណាក៏ដោយសម្បល់ស្បែកប្រភេទណាក៏ដោយឋានៈបែបណានៅក្នុងសង្គមទោះបើមានទោះបើក្រទោះអាក្រក់ទោះល្អយ៉ាងណាក៏ដោយគឺមនុស្សគ្រប់រូបជាបងប្អូនក្នុងនាមយើងជាមនុស្សមានបាបដូចគ្នានៅចំពោះអំពើបាបមនុស្សមានឋានៈស្មើគ្នាទាំងអស់គឺគ្រប់គ្នាបានប្រព្រឹត្តអំពើបាបហើយខ្វះមិនដល់សេរីល្អនៃព្រះនៅក្នុងចំណោមមនុស្សលោកអត់មានបុគ្គលណាម្នាក់ដែលស្ថិតនៅក្រៅក្របខណ្ឌនៃអំពើបាបឡើយយើងជាបងប្អូនប្រុសស្រីខាងឯអ្នកមានបាបដូច្នេះដែលសារយើងជាមនុស្សលោកបងប្អូននឹងគ្នាក្នុងនាមជាអ្នកមានបាបយើងមិនអាចផ្ដល់សេចក្តីស្រឡាញ់ឲ្យអ្នកណាម្នាក់ឲ្យស្មើនឹងការដែលយើងស្រឡាញ់ដល់ម្នាក់ណាមួយទៀតផ្សេងឡើយលោកអ្នកត្រូវតែមានការប្រុងប្រយ័ត្ននិងកិរិយាប្រព្រឹត្តរបស់បុគ្គលដែលលោកអ្នករាប់ថាជាបងប្អូនបាត់បងប្អូនលោកអ្នកគឺអាចខ្វាត់លោកអ្នកបានសូមកុំទុកចិត្តគេទាំងស្រុងឡើយនៅក្នុងខ14សាវកពលក៏មានប្រសាសន៍ថាបាត់បងប្អូនអើយតើពាក្យបងប្អូននៅក្នុងខនេះមានន័យបែបណាគឺលោកបានបញ្ជាក់ថាអ្នករាល់គ្នាបានត្រាប់តាមអស់ទាំងពួកជំនុំនៃព្រះដែលនៅក្នុងព្រះគ្រីស្ទយេស៊ូវនៅស្រុកយូដាពីព្រោះបានរងទុក្ខនៅដៃនៃពួកអ្នកស្រុករបស់អ្នករាល់គ្នាអ្នកជឿព្រះអង្គម្ចាស់យេស៊ូវដែលរស់នៅទីក្រុងថែសាឡូនីកភាគច្រើនគឺជាសាសដតីបងប្អូនទាំងនោះទទួលនឹងការធ្វើទុកបុកម្នេញពីសំណាក់អ្នករស់នៅក្នុងភូមិផងរបស់ជាមួយដោយការបៀតបៀននេះគឺមិនទាន់កើតមានឡើងពេលដែលស្ដេចក្រុងរាជបង្គាប់ឲ្យធ្វើបាបក្រុមជំនុំឡើយប៉ុន្តែទោះជាអញ្ចឹងក៏ដោយមានអ្នកស្រុកធ្វើទុកបុកម្នេញដល់អ្នកជឿព្រះដែលរស់នៅក្នុងទីក្រុងថែសាឡូនីកសាវកពលក៏លើកទឹកចិត្តដល់ពួកជំនុំនៅទីនោះថាកាលពីដើមពួកជំនុំនៅទីក្រុងយេរូសាឡិមក៏ធ្លាប់ទទួលរងនៅការធ្វើទុកបុកម្នេញអញ្ចឹងដែរដូច្នេះហេតុការណ៍ដែលក្រុមជំនុំថែសាឡូនីកកំពុងតែរងទុកនេះអត់មានអីជារឿងថ្មីទេអ្នកដែលធ្វើទុកបុកម្នេញដល់ក្រុមជំនុំមិនមែនអ្នកដតីណាក្រៅពីអ្នកភូមិអ្នកស្រុកដែលរស់នៅជាមួយនឹងយើងនោះទេប៉ុន្តែទោះជាមានការបៀតបៀនពីសំណាក់អ្នកភូមិផងរបងជាមួយក៏ដោយក៏ការធ្វើទុកបុកម្នេញធ្វើឲ្យក្រុមជំនុំមានការរួបរមទ្វេឡើងសេចក្តីរងទុកលំបាកនៅក្នុងក្រុមជំនុំគឺជាជាប់ស្អិតសម្រាប់ចងអ្នកជឿព្រះអង្គម្ចាស់យេស៊ូវឲ្យមានការរួបរមសាមគ្គីគ្នាប៉ុន្តែជាអកុសលណាស់សប្ដងនេះក្រុមជំនុំខ្លះពេលទទួលការរងទុក្ខគេបែរជារបេះពីគ្នាទៅវិញនៅក្នុងព្រះគម្ពីរចោទយកថាជំពូក32ខ15បានប្រាប់យើងថាតែយេស៊ូរុនបានឡើងសាច់ហើយបានថ្វាត់ឡើងវិញគេបានចម្រើនសាច់ឡើងបានត្រឡប់ជាក្រាស់មាំហើយក៏ថ្វាត់រលីងនោះគេបានបោះបង់ចោលព្រះដែលបង្កើតខ្លួនមកហើយបានមើងងាយដល់ថ្មដានៃសេចក្តីសង្គ្រោះរបស់ខ្លួនតើក្រុមជំនុំទាំងនោះរងទុក្ខដោយសារអី
ក្រុមជំនុំមិនសូវរឹងមាំគឺជាក្រុមជំនុំតែស្ថិតនៅក្នុងសង្គមអ្នកមានកាលណាមនុស្សមានពេកគេទុកចិត្តលើទ្រព្យសម្បត្តិរបស់គេជាជាងទុកចិត្តលើព្រះជាម្ចាស់ដូច្នេះបើព្រះជាម្ចាស់បណ្ដោយឲ្យលោកអ្នកបងប្អូនទៅជាអ្នកមានសូមកុំបណ្ដោយឲ្យទ្រព្យសម្បត្តិធ្វើឲ្យទំនាក់ទំនងរវាងលោកអ្នកជាមួយនឹងព្រះជាម្ចាស់មានការរយៀលគ្នានោះឡើយបើលោកអ្នកមិនរួបរวมគ្នាទេក្រែងលោសេចក្តីបៀតបៀនយ៉ាងធ្ងន់ធ្ងរត្រូវធ្លាក់មកដល់ក្រុមជំនុំសប្តាហ៍នេះមានមនុស្សជាច្រើនអធិស្ឋានសូមឲ្យមានការភ្ញាក់រលឹកនៅក្នុងក្រុមជំនុំក៏ប៉ុន្តែយើងតែងឮគេអធិស្ឋានថាសូមព្រះជាម្ចាស់បញ្ជូនការភ្ញាក់រលឹកឲ្យកើតឡើងនៅក្នុងក្រុមជំនុំសេចក្តីភ្ញាក់រលឹកនៅក្នុងក្រុមជំនុំមិនអាចកើតឡើងបានដោយសារសេចក្តីអធិស្ឋានទេស្មារតីភ្ញាក់រលឹកនៅក្នុងក្រុមជំនុំកើតឡើងដោយសារការបៀតបៀនយ៉ាងធ្ងន់ធ្ងរវិញប៉ុន្តែខ្ញុំយល់ស្ថានភាពក្រុមជំនុំនៅក្នុងប្រទេសយើងសប្តាហ៍មិនទាន់មានស្មារតីភ្ញាក់រលឹកនោះទេបើយើងស្ថិតនៅក្នុងសភាពការដូចសប្តាហ៍នេះពិតមែនហើយមានអ្នកជឿព្រះអង្គចូលចិត្តស្ដាប់ព្រះបន្ទូលរបស់ព្រះជាម្ចាស់តែរឿងនោះមិនមែនជារឿងនៃការភ្ញាក់រលឹកខាងវិញ្ញាណនោះទេពេលមានការភ្ញាក់រលឹកខាងវិញ្ញាណបានមកដល់អ្នកជឿគ្រប់រូបសុទ្ធតែដឹងរៀងខ្លួនថាមានការភ្ញាក់រលឹកខាងព្រលឹងវិញ្ញាណឯសេចក្តីភ្ញាក់រលឹកខាងព្រលឹងវិញ្ញាណអត់ចាំបាច់មានអ្នកណាមកដាស់តឿនទេខ្ញុំមានជំនឿយ៉ាងពិតប្រាកដថាសេចក្តីបៀតបៀនយ៉ាងខ្លាំងដល់ក្រុមជំនុំធ្វើឲ្យអ្នកជឿព្រះអង្គមានការរួបរមសាមគ្គីគ្នានៅពេលដែលគេមិនធ្វើទុកបុកម្នេញដល់ក្រុមជំនុំអ្នកជឿអង្គុយរកកំហុសគ្នាឯងពេលមានគេធ្វើទុកបុកម្នេញកូនព្រះជាម្ចាស់គ្រប់រូបរាប់គ្នាទៅវិញទៅមកថាជាបងប្អូនប្រុសស្រីពិតមែនហើយនៅក្នុងចំណោមពួកអ្នកជឿតែងតែមានការមិនយល់ស្របគ្នានៅក្នុងចំណុចខ្លះៗប៉ុន្តែតរាបណាបុគ្គលម្នាក់ជឿដល់ព្រះអង្គម្ចាស់យេស៊ូវជាព្រះអង្គសង្គ្រោះបុគ្គលនោះគឺជាបងប្អូនស្រីប្រុសជាប្រកបក្នុងនាមយើងជាអ្នកជឿដល់ព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទដែលស្ថិតនៅក្នុងគ្រួសាររបស់ព្រះឯរូបភាពនៃគ្រួសាររបស់ព្រះត្រូវសម្ដែងឲ្យឃើញច្បាស់នៅចំពោះភ្នែករបស់អ្នកស្រុកអ្នកភូមិដែលរស់នៅជាមួយនឹងយើងបើលោកអ្នកជឿដល់ព្រះអង្គម្ចាស់យេស៊ូវស្រឡាញ់គ្នាជាបងប្អូននៅក្នុងសង្គមហើយនៅពេលនោះយើងដឹងជាប្រកាសថាសេចក្តីភ្ញាក់រលឹកខាងវិញ្ញាណគឺកំពុងតែមកដល់បញ្ហាដែលអ្នកជឿកំពុងតែប្រព្រឹត្តសប្តាហ៍នេះគឺគេមិនចង់បានទទួលនៅស្មារតីភ្ញាក់រលឹកនោះទេគេបែរជានាំគ្នាដើរផ្លូវវាងដើរទីស្ថានសូមឲ្យមានកិរិយាភ្ញាក់រលឹកខាងវិញ្ញាណទៅវិញបើលោកអ្នកធ្វើការអធិស្ឋានសូមឲ្យព្រះជាម្ចាស់ធ្វើការដាស់តឿនខាងវិញ្ញាណសូមអធិស្ឋានដល់ព្រះជាម្ចាស់ឲ្យទ្រង់បញ្ជូនសេចក្តីបៀតបៀនដល់ក្រុមជំនុំផងចុះនោះលោកអ្នកពិតជាបានទទួលនូវការដាស់តឿនខាងព្រលឹងវិញ្ញាណជាក់ជាមិនខាននៅក្នុងប្រវត្តិសាស្ត្រមានបរិសម្នាក់ទទួលរងទុក្ខស្ទើរតែបាត់បង់ជីវិតតែស្ថានភាពរបស់បុគ្គលរូបនោះបាននាំឲ្យមានការភ្ញាក់រលឹកកើតឡើងនៅក្នុងក្រុមជំនុំរបស់ព្រះជាម្ចាស់ដោយបុគ្គលរូបនោះមាននាមថាលោក John Wesley លោកបានបង្ហាត់បង្រៀនព្រះបន្ទូលរបស់ព្រះជាម្ចាស់ដល់ពលរដ្ឋនៅក្នុងប្រទេសអង់គ្លេសក្នុងអំឡុងពេលដែលប្រទេសនេះហៀបនឹងធ្លាក់ចូលទៅក្នុងចលនាបដិវត្តន៍នៅក្នុងពេលនោះហើយតែមានការភ្ញាក់រលឹកខាងព្រលឹងវិញ្ញាណកើតឡើងដល់ពលរដ្ឋនៃប្រទេសអង់គ្លេសដោយសារព្រះបន្ទូលរបស់ព្រះជាម្ចាស់តាមរយៈជីវិតរបស់លោក John Wesley នៅក្នុងព្រះគម្ពីរថែសាឡូនីកខ្សែទី1ចំពុក2ខ15ដល់ខ16តែគេបានសម្លាប់ទាំងព្រះអង្គម្ចាស់យេស៊ូវនិងពួកហោរាផងក៏បានបណ្ដេញយើងខ្ញុំទៀតពួកនោះមិនជាទីគាប់ដល់ព្រះហឫទ័យរបស់ព្រះទេហើយក៏ទោះទទឹងនឹងមនុស្សទាំងអស់ដែរគេហាមមិនឲ្យយើងខ្ញុំថ្លែងប្រាប់ដល់ពួកសាដតីប្រយោជន៍ឲ្យបានសង្គ្រោះឡើយគឺដើម្បីតែនឹងបំពេញអំពើបាបរបស់ខ្លួនគេជានិច្ចប៉ុណ្ណោះតែសេចក្តីក្រោធបានមកលើគេពេញទីហើយខគម្ពីរខាងលើនេះគឺជាខគម្ពីរឲ្យយើងធ្វើការកត់សម្គាល់ដល់ព្រះជាម្ចាស់បណ្ដោយឲ្យអំពើបាបបំពេញទូនាទីយ៉ាងពេញទីហើយរ៉ៃសាយធ្វើការប្រៀបធៀបពីដំណើរនេះដោយយកទឹកដាក់ឲ្យហៀចេញពីមាត់កែវព្រះជាម្ចាស់បណ្ដោយឲ្យទឹកហៀពីមាត់កែវ
មានគ្រាដែលព្រះអង្គម្ចាស់មិនខាត់ខាំងអ្វីដល់កិច្ចការរបស់សាតាំងសាតាំងតែងតែចាប់ប្រកាន់ដល់ព្រះជាម្ចាស់ថាមិនបណ្តោយឲ្យវាធ្វើអីស្រេចតែនឹងចិត្តសពថ្ងៃនេះមានព្រះវិញ្ញាណបរិសុទ្ធរបស់ព្រះអង្គខាត់ខាំងអំពើអាក្រក់មិនឲ្យលូតហួសកម្រិតដែលព្រះជាម្ចាស់អនុញ្ញាតឲ្យវាលូតលាស់ក៏ប៉ុន្តែនៅគ្រាមហាទុក្ខព្រះជាម្ចាស់បណ្តោយឲ្យសាតាំងជិះសេះលេងដៃទៅតាមចំណង់របស់វាឥឡូវនេះយើងពិចារណាអំពីរង្វាន់សម្រាប់អ្នកស្មោះត្រង់និងព្រះគ្រីស្ទនៅក្នុងព្រះគម្ពីរថែសាឡូនីកខ្សែទី1ចំពុក2ខ17បងប្អូនអើយក្រោយដែលយើងខ្ញុំត្រូវឃ្លាតមុខពីអ្នករាល់គ្នាបន្តិចតែមិនមែនឃ្លាតចិត្តឡើយនោះយើងខ្ញុំមានចិត្តសង្វាតរលឹកចង់ឃើញមុខអ្នករាល់គ្នាវិញជាខ្លាំងពាក្យថាបងប្អូនអើយសាវកពលគាត់សង្កត់ធ្ងន់ទៅលើទំនាក់ទំនងគាំទ្រគ្នារវាងគ្រីស្ទបរិស័ទជាឯកតបុគ្គលកូនព្រះគ្រប់រូបត្រូវតែមានទំនាក់ទំនងគាំទ្រគ្នាទៅវិញទៅមកគ្រប់កាលៈទេសៈឯទំនាក់ទំនងនោះប្រសូតមកពីឋានៈដែលព្រះជាម្ចាស់ប្រទានឲ្យបុគ្គលម្នាក់នៅក្នុងអង្គព្រះគ្រីស្ទបុគ្គលណាក៏ដោយឲ្យតែស្ថិតនៅក្នុងអង្គព្រះគ្រីស្ទបុគ្គលនោះឯងជាបងប្អូននឹងគ្នានៅក្នុងគ្រួសាររបស់ព្រះជាម្ចាស់ក្រៅរង្វង់អង្គព្រះគ្រីស្ទមនុស្សលោកគ្រប់គ្នាជាបងប្អូនស្ងួនភៀនៅក្នុងនាមមនុស្សមានបាបដូចគ្នាមានឃ្លាដែលបានចែងថាក្រោយដែលយើងខ្ញុំត្រូវឃ្លាតមុខពីអ្នករាល់គ្នាបន្តិចតែមិនមែនឃ្លាតចិត្តឡើយស្វៈពលគាត់ស្រឡាញ់ដល់ក្រុមជំនុំទីក្រុងថែសាឡូនីកខ្លាំងណាស់ស្ថានភាពបានបង្ខំឲ្យរូបគាត់ត្រូវចាក់ចេញពីទីក្រុងថែសាឡូនីកក៏ប៉ុន្តែចិត្តរបស់គាត់មិនបានចាក់ចេញពីទីនោះទេគឺគាត់មិនចង់ចាក់ចេញពីពួកអ្នកជឿនៅទីក្រុងថែសាឡូនីកឡើយដោយលោកចង់ជួបគេម្ដងទៀតនៅថ្ងៃក្រោយដែលលោកមានឱកាសជួបពួកជំនុំនៅទីនោះម្ដងទៀតមែនព្រះគម្ពីរថែសាឡូនីកខ្សែទី1ចំពុក2ខ18បានជាយើងខ្ញុំចង់មកសួរអ្នករាល់គ្នាគឺពលខ្ញុំចង់មកម្ដងពីរទៅហើយតែអរិយសាតាំងបានខាត់យើងខ្ញុំវិញសាវកពលក៏មានការត្រេះរិះឃើញខាងព្រលឹងវិញ្ញាណថាសកម្មភាពដែលនាំឲ្យលោកចាក់ចេញពីទីក្រុងថែសាឡូនីកគឺមានសាតាំងនៅពីក្រោយឆាកនៅក្នុងឃ្លានេះសាតាំងប្រើការប្រឆាំងដើម្បីសម្រេចទិសដៅរបស់វាសពថ្ងៃនេះខ្ញុំក៏ជឿថាសាតាំងប្រើគ្រប់មធ្យោបាយដើម្បីរារាំងព្រះបន្ទូលរបស់ព្រះជាម្ចាស់កុំឲ្យចាក់ផ្សាយតាមរលកធាតុអាកាសនៅក្នុងកិច្ចការបម្រើព្រះអង្គផ្នែកចែកចាយព្រះបន្ទូលតាមរលកធាតុអាកាសនេះគឺមានហេតុការណ៍ជាច្រើនដែលបង្កឡើងជាឧបសគ្គស្ថានីយ៍វិទ្យុខ្លះអនុញ្ញាតឲ្យយើងមានច្បាប់ចាក់ផ្សព្វផ្សាយតាមរលកធាតុអាកាសរបស់គេជួនកាលមានអធិបុលណាមួយបង្ខំឲ្យបញ្ឈប់ការផ្សព្វផ្សាយព្រះបន្ទូលទៅវិញក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយនៅពីក្រោយគំនិតបែបនេះយើងដឹងច្បាស់ថាគឺសាតាំងដែលពួនពីក្រោយហើយវាប្រើគ្រប់មធ្យោបាយដើម្បីខ្ទប់ព្រះបន្ទូលរបស់ព្រះជាម្ចាស់មិនឲ្យមនុស្សលោកបានឮនៅក្នុងព្រះគម្ពីរថែសាឡូនីកខ្សែទី1ចំពុក2ខ19ដល់ខ20ត្បិតតាសេចក្តីសង្ឃឹមសេចក្តីអំណរនិងមកុដដែលនាំឲ្យយើងខ្ញុំរីករាយឡើងនោះជាអ្វីបើមិនមែនជាអ្នករាល់គ្នានៅចំពោះព្រះយេស៊ូវគ្រីស្ទជាព្រះអង្គម្ចាស់នៃយើងក្នុងកាលដែលទ្រង់យាងមកបំណោះត្បិតអ្នករាល់គ្នាជាសេរីល្អហើយជាសេចក្តីអំណររបស់យើងខ្ញុំពិតមែនសាវកពលក៏មានសេចក្តីសង្ឃឹមជាច្រើននៅពេលដែលព្រះអង្គម្ចាស់យេស៊ូវយាងត្រឡប់មកលើកពួកជំនុំរបស់ព្រះអង្គទៅនៅជាមួយនឹងទ្រង់នៅក្នុងចំណោមសេចក្តីទន្ទឹងរង់ចាំទាំងអបាលម៉ានេះលោកពលក៏មានសេចក្តីទន្ទឹងរង់ចាំមួយថានៅថ្ងៃនោះលោកនឹងបានជួបមុខពួកអ្នកជឿព្រះអង្គនៅទីក្រុងថែសាឡូនីកជាមិនខានសាវកពលបាននាំអ្នកស្រុកថែសាឡូនីកជាច្រើនរូបឲ្យជឿដល់ព្រះអង្គម្ចាស់យេស៊ូវអ្នកជឿទាំងនោះមានការលូតលាស់នៅក្នុងការស្គាល់ដល់ព្រះអង្គម្ចាស់យេស៊ូវព្រមទាំងបម្រើព្រះអង្គផងកិរិយាប្រព្រឹត្តនៃលោកទាំងនោះធ្វើឲ្យសាវកពលមានសេចក្តីរីករាយនៅក្នុងចិត្តជាខ្លាំងលោកស្រឡាញ់ដល់ពួកជំនុំនៅទីនោះព្រមទាំងចង់ជួបមុខគេបានញឹកញាប់ប៉ុន្តែដរាបណាលោកនៅលើលោកនេះនៅឡើយសាវកពលមិនអាចជួបមុខគេញឹកញាប់ដូចដែលលោកប្រាថ្នាចង់បាននោះទេ
ប៉ុន្តែនៅគ្រាដែលព្រះអង្គម្ចាស់យេស៊ូវយាងមកលើកក្រុមជំនុំរបស់ព្រះអង្គទៅសាវកពលទន្ទឹងចាំជួបមុខពួកអ្នកជឿនៅទីក្រុងថៃសាឡូនិកនៅឯស្ថានសួគ៌ដូច្នេះបានជាលោកកត់សម្គាល់ថាលោកនឹងជួបមុខពួកអ្នកស្រុកថៃសាឡូនិកម្ដងទៀតតកតងនឹងដំណើរដែលលោកអ្នកត្រូវទៅរស់នៅស្ថានសួគ៌តើលោកអ្នកសង្ឃឹមថានៅទីនោះលោកនឹងជួបអ្នកណាខ្លះតើលោកសង្ឃឹមថានឹងជួបមនុស្សខ្លះដែលបានទទួលជឿព្រះអង្គម្ចាស់យេស៊ូវតាមរយៈជីវិតរបស់អស់លោកអ្នកដែរឬទេចំមនុស្សដែលលោកអ្នកបានដាក់ដង្វាយដើម្បីបញ្ជូនបេសកជនឲ្យទៅផ្សាយដំណឹងល្អតើលោកអ្នកសង្ឃឹមថានឹងបានឃើញមុខគេដែរឬក៏អត់និយាយឲ្យខ្លីតើលោកអ្នកបានចំណាយធនធានរបស់លោកអ្នកគ្រប់គ្រងចលនាបេសកកម្មផ្សព្វផ្សាយដំណឹងល្អនៅក្នុងប្រទេសរបស់លោកអ្នកហើយនិងក្រៅប្រទេសរបស់អស់លោកអ្នកផងដែរឬទេបើលោកអ្នកបានធ្វើការផ្សព្វផ្សាយដំណឹងល្អដល់មនុស្សលោកបើលោកអ្នកបានចំណាយធនធានសម្រាប់ជាកិច្ចឧបត្ថម្ភគ្រប់គ្រងដល់កិច្ចការបម្រើព្រះលោកអ្នកពិតជាបានជួបមនុស្សខ្លះដែលបានទទួលជឿព្រះអង្គតាមរយៈកិច្ចខិតខំប្រឹងប្រែងរបស់អស់លោកអ្នកជាក់ជាមិនខានដោយសារដង្វាយរបស់អស់លោកអ្នកបេសកជនអាចធ្វើដំណើរទៅទីចុងបំផុតនៃផែនដីដើម្បីផ្សព្វផ្សាយដំណឹងល្អរបស់ព្រះជាម្ចាស់ដល់មនុស្សទាំងនោះនៅពេលទៅដល់នគរស្ថានសួគ៌អ្នកដែលបានទទួលជឿព្រះអង្គម្ចាស់តាមរយៈដង្វាយរបស់លោកអ្នកគេនឹងមកអរគុណដល់អស់លោកអ្នកពាក្យអរគុណរបស់អស់លោកអ្នកបងប្អូនទាំងនោះរាប់ថាជារង្វាន់មួយនៅក្នុងចំណោមរង្វាន់ជាច្រើនទៀតដែលលោកអ្នកបងប្អូនត្រូវទទួលនៅឯនគរស្ថានសួគ៌យើងត្រូវទទួលស្គាល់ថានៅស្ថានសួគ៌មានរង្វាន់ឯរង្វាន់នោះទៀតសោតមិនមែនជាសេចក្តីសង្គ្រោះទេសេចក្តីសង្គ្រោះមិនមែនជារង្វាន់ពីព្រោះព្រះជាម្ចាស់ប្រទានសេចក្តីសង្គ្រោះដល់អស់លោកអ្នកដោយមិនចាំបាច់លោកអ្នកបង់ថ្លៃអ្វីឡើយរង្វាន់ដែលលោកអ្នកត្រូវទទួលតាក់ទងនឹងសេចក្តីស្មោះត្រង់របស់អស់លោកអ្នកចំពោះព្រះអម្ចាស់យេស៊ូវពេលដែលអស់លោកអ្នកកំពុងតែរស់នៅលើផែនដីនេះនៅឡើយរង្វាន់នោះត្រូវព្រះអង្គម្ចាស់យេស៊ូវចែកជូនលោកអ្នកនៅពេលដែលព្រះអង្គយាងមកលើកក្រុមជំនុំរបស់ទ្រង់ចេញពីផែនដីនេះទៅនៅជាមួយនឹងព្រះអង្គរង្វាន់ធំបង្អស់ដែលលោកអ្នកត្រូវទទួលបានគឺលោកអ្នកមានសេចក្តីរីករាយអស់សប្បាយដោយឃើញមានមនុស្សជឿដល់ព្រះអង្គម្ចាស់យេស៊ូវតាមរយៈការធ្វើបន្ទាល់របស់អស់លោកអ្នកការធ្វើបន្ទាល់របស់លោកអ្នកមានរូបភាពជាកិរិយាប្រព្រឹត្តនៅក្នុងសេចក្តីសច្ចរិតរបស់ព្រះអង្គម្ចាស់យេស៊ូវក្នុងជីវិតរស់នៅនេះម្យ៉ាងទៀតនៅក្នុងពាក្យសម្ដីដែលលោកអ្នករាយរ៉ាប់ប្រាប់ដល់អ្នកដទៃពីព្រះអង្គម្ចាស់យេស៊ូវជាព្រះអង្គសង្គ្រោះនោះហើយគឺជាដំណើរដែលអស់លោកអ្នកទទួលបានអំណរនៅថ្ងៃនេះរីឯរង្វាន់ម្យ៉ាងទៀតដែលលោកអ្នកទទួលបានគឺដោយសារលោកអ្នកប្រើប្រាស់ធនធានរបស់លោកអ្នកជាកិច្ចឧបត្ថម្ភដល់កិច្ចការផ្សព្វផ្សាយព្រះបន្ទូលរបស់ព្រះជាម្ចាស់ឲ្យមនុស្សលោកបានទទួលជឿព្រះអង្គជាព្រះអង្គសង្គ្រោះឥឡូវនេះយើងសូមស្លេះការសិក្សាកាន់ព្រះគម្ពីរថែសាឡូនីកខ្សែទី1ត្រឹមតែប៉ុណ្ណេះសិនតម្រាំជួបគ្នាលើក្រោយសូមព្រះជាម្ចាស់ប្រទានពរដល់ឧត្តមឧត្តមដល់អស់លោកអ្នកបងប្អូនគ្រប់គ្នាកម្មវិធីសិក្សាតាមប្រព័ន្ធព្រះគម្ពីរដែលសហការជាមួយ True Bible Network ចាប់ផ្សាយតាមរយៈវិទ្យុគ្រូសាយ FM 99.5 ពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រតាមពេលនិងម៉ោងដដែលបើសិនជាប្រិមិត្តចង់បានមេរៀនថ្ងៃនេះជាសំឡេងឬអត្ថបទមេរៀនសូមតាក់ទងមកយើងខ្ញុំតាមលេខ089 95 55 40និង069 95 55 40លោកអ្នកក៏អាចទាញយកតាមគេហទំព័រឬ mobile app familyfm.org